Venue ចានេះខ្ញុំខៀវសានសាណាសូមគោរពជម្រាបសួរអស់លោកស្រីនាងកញ្ញាទាំងអស់គ្នាចាថ្ងៃនេះនេះខ្ញុំសូមយកឱកាសដ៏ពិសេសមួយនេះដើម្បីបង្ហាញជូនបងប្អូននៅរថយន្តលំដាប់ពិភពលោកចារថយន្តដែលកំពុងតែល្បីខ្លាំងមែនទែនចានោះគឺរថយន្ត Hyundai VENUE ប្រភេទ SUV ដែលលក់ដាច់ខ្លាំងហើយតាមនេះខ្ញុំដឹងគឺលក់ដាច់ខ្លាំងជាងគេនៅក្នុងប្រទេសអូស្ត្រាលីនិងសហរដ្ឋអាមេរិកអ្វីដែលធ្វើឲ្យនេះខ្ញុំសប្បាយចិត្តរំភើបបងប្អូនដឹងទេចាឥឡូវនេះចារថយន្តដែលនេះខ្ញុំចង់បានជាងគេបានមកដល់ទីផ្សាររបស់កម្ពុជាយើងហើយជាចាប្រភេទរថយន្តដែលផលិតឡើងចាក៏ដូចជារចនាឡើងដើម្បីសមស្របទៅនឹងតម្រូវការរបស់យើងទាំងអស់គ្នាដែលចង់បានជីវិតមួយបងប្អូនចា lifestyle ដែលទំនើបទាន់សម័យហើយនឹង civilized ចាំអីទៀតចាគឺជាពេលវេលាល្អរបស់យើងទាំងអស់គ្នាចាបងប្អូនដឹងទេនៅពេលដែលនេះខ្ញុំសម្រេចចិត្តទិញចាក៏ដូចជាចាប់ផ្ដើមប្រើប្រាស់នៅរថយន្ត Hyundai VENUE SUV នេះគឺនេះខ្ញុំគិតថាគឺស័ក្តិសមមែនទែនដោយសារអីដោយសារនេះខ្ញុំជាស្ត្រីមួយរូបដែលរវល់ការងារខ្លាំងតែនេះខ្ញុំក៏ជាម៉ាមីដែរចាជាម៉ាមីចំនួនក្រោយចាម៉ាមីទាន់សម័យអញ្ចឹងនេះខ្ញុំចង់បានរថយន្តដែលល្អមានសុវត្ថិភាពហើយស្អាតនិងមានចាផាសុកភាពគឺសំដៅទៅលើនៅពេលដែលនេះខ្ញុំជាមួយកូននៅក្នុងឡាននៅក្នុងរថយន្តរបស់នេះខ្ញុំផ្ទាល់នេះខ្ញុំចង់ឲ្យមានម៉ាស៊ីនត្រជាក់ដែលត្រជាក់មានខ្យល់អាកាសល្អស្រស់ស្អាតបើកទៅមានភាពងាយស្រួលអញ្ចឹងនៅពេលដែលនេះខ្ញុំជូនកូនទៅរៀនម្ដងឬក៏នាំកូនទៅដើរលេងអូយ perfect ហ្មងចាគឺថាទាន់សម័យល្អខ្លាំងណាស់សម្រាប់នាងខ្ញុំហើយសម្រាប់បងប្អូនស្ត្រីយើងដែលជាម្ចាស់ក្នុងស្ថាប័នការងារផ្សេងក៏ដោយឬក៏ម្ចាស់អាជីវកម្មក៏ដោយចាគឺល្អខ្លាំងនៅក្នុងការជ្រើសរើសយកនៅរថយន្តប្រភេទចា SUV Hyundai VENUE ប៉ុន្តែបងបរោះក៏អាចជ្រើសរើសរថយន្តនេះបានដែរស្អាតចាខ្ជូតតាក់ទាញមែនតើចានេះគឺជាចំណុចសំខាន់និងចំណុចពិសេសដែលនេះខ្ញុំចាជ្រើសរើសយកនៅចារថយន្ត Hyundai VENUE SUVចាលោកស្រីអ្នកនាងកញ្ញាហើយនេះខ្ញុំក៏ចង់ឲ្យបងប្អូនទាំងអស់បានជ្រាបថាហេតុអីបានជានាងខ្ញុំសម្រេចចិត្តចាទិញនិងប្រើប្រាស់នៅរថយន្តដ៏ទំនើបនេះចានេះខ្ញុំចាំថាថ្ងៃដំបូងដែលនាងខ្ញុំឃើញរថយន្តនេះភ្លាមស្រឡាញ់ខ្លាំងដោយសារអីមើលទៅដូចស្អាតខ្ជូតខ្ញុំប្រើពាក្យខ្ជូតចាស្អាតខ្ជូតមែនតើហើយទាំងតួខាងមុខចាទាំងតួខ្លួនរបស់រថយន្តទាំងមូលនិងខាងក្រោយវិញគឺសុទ្ធតែមានលក្ខណៈពិសេសចាខុសគ្នាហើយឥឡូវនេះខ្ញុំចង់ជំរាបបងប្អូនអំពីតួខាងមុខវិញពេលនេះខ្ញុំឃើញដំបូងនេះខ្ញុំចាប់អារម្មណ៍ជាងគេគឺប៉ាណាធំមើលទៅគឺថាពេញភ្នែកមានអារម្មណ៍ថានៅពេលដែលនាងខ្ញុំសម័យណានៅពេលដែលឃើញប៉ាណាធំអញ្ចឹងសម័យក៏តាំងនៅពេលដែលយើងបើកឡានហ្នឹងទៅប្រកាសជាមានគេមើលយើងច្រើនគេចាប់អារម្មណ៍ដូចផ្ដល់នៅដូចថាកម្លាំងដូចថាអនុភាពអញ្ចឹងធ្វើឲ្យនាងខ្ញុំគាត់ថាបើបានឡាននឹងប្រើប្រាស់ប្រកាសជាពិសេសចាអញ្ចឹងតាក់ទាញហើយបាននិយាយពីចង្គៀងខាងមុខរថយន្តវិញគឺមានបំពាក់ទៅដោយចាភ្លើង LED វត្តជុំវិញមួយជុំតែម្ដងដែលយើងហៅថាជាប្រភេទចាអំពូល LED daytime running light បានន័យថាភ្លឺទាំងថ្ងៃភ្លឺទាំងយប់ហើយសំខាន់ហ្នឹងធ្វើឲ្យរថយន្តហ្នឹងកាន់តែស្រស់ស្អាតកាន់តែតាក់ទាញចាលោកស្រីអ្នកនាងកញ្ញាទាំងអស់គ្នាហើយបាននិយាយអំពីតួរថយន្តទាំងមូលវិញគឺមានចំណុចខ្លាំងដូចគ្នាដែរឥឡូវយើងនិយាយពីរឿងកញ្ចក់វិញចាកញ្ចក់មើលក្រោយវិញចាគឺជាប្រភេទកញ្ចក់ក្តារអូតូហើយក៏បំពាក់ដោយអំពូលភ្លើង LED ចាដើម្បីផ្ដល់នូវភាពងាយស្រួលចានៅពេលដែលយើងចង់សញ្ញោចាបាត់ឆ្វេងបាត់ស្ដាំម្ដងគឺងាយស្រួលដល់អ្នកបើកបរផ្សេងទៀតឲ្យមើលឃើញចាច្បាស់ដើម្បីផ្ដល់នូវសុវត្ថិភាពទាំងអស់គ្នានេះគឺជាចំណុចខ្លាំងនៃរថយន្តយើងហើយមួយទៀតបញ្ជាក់ជូនបងប្អូនដែរថារថយន្តយើងគឺមានទំហំរង្វង់កង់រថយន្តហ្នឹងចាគឺធំរហូតដល់ទៅ17 inch បានន័យថានៅពេលដែលបងប្អូនបើកបរម្ដងធ្វើឲ្យការបើកបរហ្នឹងគឺមានលំនឹងខ្លាំងចាហើយមានការជឿជាក់ក៏ខ្លាំងមិនមានការបារម្ភទេសំខាន់គឺមានសុវត្ថិភាពតែម្ដងហើយបើសិនជាយើងនិយាយពីចាផ្នែកខាងក្រោយនៃរថយន្តវិញគឺថាសុទ្ធតែបំពាក់ដោយអំពូលភ្លើង LED ស្រស់ស្អាតខ្លាំងណាស់ហើយក៏ជាការរចនាទំនើបទាន់សម័យបច្ចេកវិទ្យាចុងក្រោយនេះសម្រាប់ចាអស់លោកអ្នកដែលចាស្រឡាញ់ការរស់នៅបែបទំនើបចា civilized រថយន្តនេះគឺជារថយន្តដែលល្អបំផុតសម្រាប់អស់លោកអ្នកនាងក៏ដូចជាក្រុមគ្រួសារហើយនឹងមួយវិញទៀត
ចាស់ដែលជាចំណុចយើងទាំងអស់គ្នាគួរតែពិចារណាហើយក៏ជាចំណុចតាក់ទាញធ្វើឲ្យអ្នកខ្ញុំស្រឡាញ់រថយន្តនេះខ្លាំងក៏ដោយសារតែរថយន្តនេះគឺជារថយន្តចាស់ដែលមានប្រព័ន្ធការពារ sensor រហូតដល់ទៅ4គ្រាប់ចាពិតជាពិសេសខ្លាំងមែនតើហើយក៏មានកាមេរ៉ានៅខាងក្រោយគឺងាយស្រួលសម្រាប់ការចូលចតចាមានសុវត្ថិភាពដែលមិនមានការបារម្ភចាលោកស្រីនេះកញ្ញាទាំងអស់នេះហើយគឺជាចំណុចខ្លាំងនៃរថយន្ត Hyundai VENUE SUV ដែលធ្វើឲ្យនាងខ្ញុំស្រឡាញ់ពេញចិត្តនិងជ្រើសរើសក៏ដូចជាកំពុងតែចាប្រើប្រាស់នៅរថយន្តដ៏ទំនើបលំដាប់ពិភពលោកមួយនេះសម្រាប់រថយន្តលំដាប់ពិភពលោក Hyundai VENUE SUV គឺមានអត្ថប្រយោជន៍ចាក៏ដូចជាគុណសម្បត្តិនិងចំណុចពិសេសជាច្រើនទៀតរថយន្ត Hyundai VENUE SUV ជាប្រភេទរថយន្តដែលប្រើតាបឡូនិង LCD screen ទំហំ8 inch Smart Key ពងសុវត្ថិភាពរហូតដល់ទៅចំនួន6គ្រាប់និងមានប្រព័ន្ធ Tire Pressure Warning System សម្រាប់វាស់សម្ពាធខ្យល់កង់រថយន្តរីឯកម្លាំងម៉ាស៊ីនវិញគឺមានទំហំរហូតដល់ទៅ 1.6 MPI និងដំណើរការដោយម៉ាស៊ីនសាំងជាមួយនឹងល្បឿនអតិបរមារហូតដល់181 km ក្នុង1ម៉ោងដោយប្រើថាមពលជាមធ្យម 7.2 លីត្រក្នុង100 km រថយន្ត Hyundai VENUE SUV មានម៉ាស៊ីនស៊ីឡាំងចំនួន4ហើយមានទំហំពីស្ទង់ 1591cc និងកម្លាំងសេះ 123 HP បច្ចេកវិទ្យាចុងក្រោយសម្រាប់ជម្រើសក្នុងការបើកបរ Driving Mode គឺលោកអ្នកអាចជ្រើសបើកបរដោយប្រើប្រព័ន្ធ Eco បានន័យថាជាការបើកបរមួយដែលអាចសន្សំសំចៃថាមពលប្រេងចារីឯ Sport វិញគឺសម្រាប់ការបើកបរណាដែលមានល្បឿនលឿននិង Normal សម្រាប់ការបើកបរដែលមានលក្ខណៈធម្មតាហើយរថយន្តយើងក៏មានចំណុចពិសេសផងដែរគឺអាចប្រើប្រាស់និងបើកបរនៅតាមតំបន់ធ្លាក់ព្រិលផ្លូវខ្សាច់និងផ្លូវភក់ដែលមានប្រអប់លេខ6លេខអូតូរថយន្ត Hyundai VENUE ប្រភេទ SUV គឺជារថយន្តដែលអាចប្រើនៅក្នុងទីក្រុងក៏បានក្រៅទីក្រុងក៏បានឬក៏ប្រើជាលក្ខណៈក្រុមគ្រួសារក៏បាននិងផ្ទាល់ខ្លួនក៏បានដូចគ្នាដែរដូច្នេះគឺរថយន្តនេះគឺជាប្រភេទរថយន្តដែលស័ក្តិសមបំផុតសម្រាប់យើងទាំងអស់គ្នា